ក្រសួងសុខាភិបាលប្រកាសរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន811នាក់ជាសះស្បើយ798នាក់និងស្លាប់20នាក់ Vicam ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជានៅថ្ងៃទី22ខែកក្កដាឆ្នាំ2021ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន811នាក់ដែលសុទ្ធសឹងតែជាការឆ្លងក្នុងសហគមន៍យោងតាមសេចក្តីប្រកាសព័ត៌មានដែលអង្គភាពសារព័ត៌មាន SBM News ទទួលបានមុននេះបន្តិចបានបញ្ជាក់ថាអ្នកឆ្លងសរុបមានចំនួន811នាក់ក្នុងនោះ511នាក់ជាករណីឆ្លងក្នុងសហគមន៍និង300នាក់ជាអ្នកដំណើរមកពីបរទេសក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសពីការព្យាបាលអ្នកជំងឺកូវីដ -19 ចំនួន798នាក់ជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យផងដែរសូមបញ្ជាក់ជូនថាគិតត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី22ខែកក្កដាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន 7,419 នាក់អ្នកជាសះស្បើយសរុប 62,577 នាក់និងស្លាប់សរុប 1,188 នាក់